បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមធ្វើវីដេអូមេរៀនមួយតាក់ទងជាមួយនឹងកម្មវិធី Word ហើយតាក់ទងជាមួយនឹងកម្មវិធី Word ខ្ញុំសូមចាប់ពីចំណុចដំបូងដែលជាលក្ខណៈនៃការបង្ហាញពីលក្ខណៈទូទៅរបស់កម្មវិធី Word 2010ខ្ញុំលើកយក2010ទេហើយសម្រាប់កម្មវិធី Word 98 2003 2007លោកដល់2010នេះវាមានលក្ខណៈខុសប្លែកគ្នាបន្តិចបន្តិចបន្តិចដោយសារតែវាមាន graphic វាកាន់ចង់និយាយថា last update វាជារឿងដែលល្អងាយស្រួលសម្រាប់ការប្រើប្រាស់ហើយប៉ុន្តែខ្ញុំសូមលើកយកតែ2010ទេដោយសារតែ2010វាជា last ហើយវាពេញនិយមនៃការប្រើប្រាស់ដែរហើយខ្ញុំក៏គិតថានៅពេលដែលយើងមានចំណេះដឹងផ្នែកការប្រើប្រាស់តាំងពី Word 2003 2007 2010នេះហើយក៏มันជាបញ្ហាអ្វីច្រើនដែរគ្រាន់តែជាវាមានការអាប់ដេតហើយវាងាយស្រួលមើលមាន graphic ល្អអញ្ចឹងហើយតាក់ទងជាមួយនឹងមេរៀននៃការធ្វើនេះគឺលោកអ្នកបន្តពីដឹងនេះមេរៀននេះទៅលោកអ្នកក៏អាចមើលទៅលើ version ក្រោយក្រោយផ្សេងទៀតដែលនៅតែពីមុនមកណាក៏អាចមើលទៅក៏អាចសិក្សាស្វែងយល់បានដែរអញ្ចឹង getting start with word 2010មានចំណុចមួយតើតើជាមួយនឹងចំណុចដំបូងនេះគឺថា word 2010ជា word ដែលមានលក្ខណៈល្អប្រសើរអញ្ចឹងណាហើយខ្ញុំសូមចាប់ផ្ដើមចូលទៅក្នុងខ្លឹមសារនៃមេរៀនតែម្ដងតើតើជាមួយនឹង ribbon word 2010នៅពេលដែលយើងបើកចេញមកវាមានផ្ទៃបែបនេះណាដូចនៅក្នុងអ្វីដែលខ្ញុំពងតែបើកនេះគឺជាកម្មវិធី Word 2010ហើយហើយនេះណា Word ជាផ្ទៃនៃ Word 2010ហើយការប្រើប្រាស់ហើយផ្សេងផ្សេងវាមានហើយនេះសូមបង្ហាញតទៅជាមួយនឹង B នេះ click on the command to do something each tab will have one or more group អញ្ចឹងតទៅជាមួយនឹង tab នីមួយនីមួយនេះគេថាវាមាន tape របស់វាមាន comment សម្រាប់បញ្ជាថានៅក្នុង clear ឡើងហ្នឹងសិតតែបញ្ជាទៅលើការអនុវត្តអីផ្សេងផ្សេងអញ្ចឹងហើយមួយទៀត tape នៅ tape មួយវាមាន comment វាផ្សេងផ្សេងនៅនឹងតូចតូចជាច្រើនណា each tape will have one more group ក្នុងមួយ tape ក្នុងមួយប្លោះហ្នឹងវាមាន clear បញ្ជាជាច្រើនណាមានច្រើនមានតាំងឲ្យកំណត់ធ្វើអសរដេដតអសរ trade អសរមានបន្ទាត់ឲ្យផ្សេងផ្សេងហើយមួយទៀតតាក់ទងជាមួយនឹងនេះគេថា click on the tape to see more comment អញ្ចឹងយើងអាច click លើ tape នីមួយនីមួយហ្នឹង home ហ្នឹងមាន comment ឯខ្លះមាន cut មាន copy មាន path មានកំណត់ font មានសេរីឲ្យផ្សេងផ្សេងតែសម្រាប់ version មុនអត់ស្អាតមានទេគឺ update សម្រាប់ version 2010នេះណានេះ some group will have an arrow what youcan click on the more option អញ្ចឹងតើតើនឹង group មួយមួយទៀតនៅក្នុង tape មួយមានក្រុមវាច្រើនក្រុមវាច្រើនក៏វាមានលក្ខណៈនេះទីផ្សេងទៀតអញ្ចឹងវាមានឆ្លុះមកវិញមកហើយណតើតើ insert វាមានទៀតមានសញ្ញាព្រួញបើមានសញ្ញាព្រួញមានន័យថាវាមានខ្លឹមសារផ្សេងផ្សេងអញ្ចឹងទៀតពាក្យ layout វាមានត្រង់ចំណុចនេះអញ្ចឹងយើងចុចលើហ្នឹងវាចេញផ្ទៃមកដើម្បីកំណត់ដើម្បីអនុវត្តអញ្ចឹងគេថានេះ narrow that you can click for more option វាមាន option ជាច្រើនតាម tape នីមួយនីមួយអញ្ចឹងគាត់អាចជាការប្រើប្រាស់នីមួយនីមួយតកតងជាមួយនឹង tape ដែលយើងនឹងរៀនបន្តនៅពេលក្រោយប៉ុន្តែសម្រាប់ពេលនេះមេរៀនទី1នេះគឺតកតងជាមួយនឹងវីដេអូណែនាំដំបូងអញ្ចឹងនេះខ្ញុំសូមបង្ហាញហើយ to minimize the maximize the ribbon maximize ឬក៏ minimize the ribbon ហ្នឹងត្រូវធ្វើម៉េចអញ្ចឹងនៅក្នុងនេះនេះមិនទៅហៅថា ribbon នៅកន្លែងណានេះគេកាត់មកត្រឹមចំណុចនេះនេះឬក៏យើងអាចប្រើពាក្យ shortcut ថា control f control បូកជាមួយនឹង f on នេះចុចមកនេះចុចដាក់មកលើហ្នឹងវាចេញអញ្ចឹងយើងអាចចុច minimize the ribbon អាហ្នឹង ribbon មានន័យថាយើងចង់ view រូបភាពចង់ view ផ្ទៃហ្នឹងឲ្យកាន់តែធំចុចនេះហើយមួយទៀតយើងអាចព្រលាមកវិញតែចុចមកវិញមក click control f on មកដែរណាហ្នឹងរបៀប minimize the font ribbon customize ribbon យើងអាច customize ribbon នឹងបាននៅក្នុងចំណុចហ្នឹង
យើងចង់ថែមថេបចង់ថែមស្អីស្អីក៏ clear comment ឯផ្សេងផ្សេងនៅលើ clear ហ្នឹងក៏បានយកវាបង្ហាញនៅលើ screen នេះអញ្ចឹងជាទូទៅសម្រាប់អ្នកប្រើប្រាស់សាមញ្ញធម្មតាកន្លងមកមានអីប្រាហ្នឹងហើយបើមានបញ្ហាឬក៏យើងចង់រកអីចាប់ដាំរាវតែសម្រាប់មេតាក់ទងនៅមេរៀននេះខ្ញុំនឹងបង្ហាញលោកអ្នកនិយាយពីរបៀប customize ribbon នេះណា customize ribbon ធ្វើធ្វើម៉េចអញ្ចឹងចំណុចទី1គឺ customize the ribbon right click the ribbon and select customize the ribbon dialog box will appear okay right click លើនឹងមកវានឹងចេញនេះ customize ribbon right click ណា right click មាននៅលើម៉ៅយើងមានខាងឆ្វេងនិងខាងស្ដាំអញ្ចឹងយើងចាប់ដៃកដាលនៅខាងស្ដាំមក right click the ribbon អញ្ចឹងយើងចុច customize ចំណុចទី2 click new tab new tab will appear អញ្ចឹងគេយើងចុចទៅលើ new tab ហើយបិទផ្ទាំងថ្មីមួយទៀតនឹង load ឡើងគេថាទី3គេថា make sure the new group in selection is selected អញ្ចឹង group យើងត្រូវ select វាហើយយើងចុច add នេះទី4គេថា comment ទាំងអស់ហ្នឹងនៅខាងឆ្វេងហើយ add វា you can also drag directly into group យើងអាចអូសយើងអាចអីបានទី5 when you are done adding comment click okay ឥឡូវយើងមើលទាំង customize the ribbon and keyboard shortcut អញ្ចឹងនៅពេលដែលយើងចង់យកមកដាក់លើផ្ទៃខាងលើនេះនេះផ្ទៃខាងលើនេះយើងចង់ដាក់អីមួយយើងអាចចុច select បង្កើតទៅលើឈ្មោះឲ្យផ្សេងណាចុចចុច add នេះការណែនាំគេចំណុចទី1តើទៅជាមួយនឹងយើងមើលថាតើនេះចុចចុចលើ new tab នេះ new group new aim ចុចមកចុចមកពុបវានឹងចេញបែបនេះ comment will be add to the selection group អញ្ចឹងយើង select អញ្ចឹងបន្ទាប់មកយើងរើសឆាតនៅក្នុងនេះយកតដាក់ចូលក្នុងនេះនេះមានឆាត select លើវាហើយយើងចុចពី add add ហ្នឹងវារត់ចូលក្នុងនេះតែម្ដងគេចុច create and okay នេះណាអនុវត្តម្ដងតា right click នៅលើផ្ទៃហ្នឹងចុច customize the ribbon okay នេះគឺជាផ្ទៃ customize the ribbon ក្នុងហ្នឹងមាន align មានស្អីណាណៃនេះមានអីច្រើនអញ្ចឹងយើងមកដល់នេះយើងចុចថា new tab ចង់បង្កើត tab ថ្មីមួយទៀត new tab ចុច line នេះមកrename ដាក់ new group ទេដាក់ឈ្មោះខ្ញុំតែម្ដងអូខេចម្រើនហើយ symbol យកមួយណាដាក់ symbol ណាក៏បានដែរបើយើងមើលទៅលើខ្លឹមសារដែលយើងចង់ដាក់តើតើយើងចង់ដាក់ទៅលើ comment មួយណាដែលចង់ឲ្យមានបង្ហាញនៅក្នុងហ្នឹងអញ្ចឹងយើងដាក់រូបនឹងឲ្យត្រូវមកបើឥឡូវយើងដាក់ប៉ានេះសិនកាសចម្រើនកាសទុនចម្រើនហើយយើងកាសស្តមយើងរើសខ្លួនយើងតែតើយើងចង់បានអីយើងមកដាក់ខ្ញុំបានចង់យកមើល style table text type យើងមើលមកចង់បានអី accept and move to next define delete អីណាមួយណាក៏បានទៅលើ comment ទាំងអស់ហ្នឹងអានេះ popular comment ហើយយើងអាចរើសមើលall comment all comment នឹងរាល់ comment នៅក្នុងនឹងទាំងអស់នៅក្នុង word ទាំងអស់នឹងវាមានបង្ហាញតែបើយើងចង់ classify ទៅលើនេះ file type macro all comment comment not in ribbon ញ៉េះមើល comment not in ribbon វិញមានន័យថា comment ដែលមិនទាន់មាននៅក្នុងនឹងហើយយើងត្រូវ add ថ្មីនៅក្នុងនេះមានហើយវាអត់ចេញទេអញ្ចឹងយើងរើសយក all comment macroតែពេលយើងរក comment not in ribbon អញ្ចឹងយើងរើសមកអា comment ទាំងអស់នេះគឺ comment ដែលមិនទាន់មាននៅលើribbon នៅឡើយទេអញ្ចឹងយើងមើលថាតើគួរយកអីមកដាក់ auto format auto bring forward backward នេះ clear font close conflict window យើងអាចរើសមួយណាក៏បានដែរ customize auto delete framemail merge Microsoft Access move new pass link ឯផ្សេងផ្សេងមកច្រើនណាស់អញ្ចឹងយើងចង់បានអីយកមកដាក់នៅនឹងមក website component word okay ទៅលើវិញខ្ញុំយកនេះចុះ accept and reject change
accept and reject change យកមកដាក់នៅក្នុងហ្នឹងហើយខ្ញុំចុចណាទៀតចង់បានច្រើនពីអូតូតិច break try bring forward okay can be ចុចទៅលេខមួយមួយ add ទៅចង់បានអីក្នុងនោះខ្លះក្នុង tape របស់យើងដែលចង់បានបន្ទាប់ពីនោះមកចុច okay ហើយ okay នេះ new tape new tape ដាក់ឈ្មោះឲ្យមិនខ្ញុំមិនឃើញមាន accept មាន border មាន price មានអីយ៉ាងនេះម្ដងទៀតហេតុអីបានអត់មាន customize detail new tape rename នេះចម្រើន testing okay នេះចេញមកចម្រើន testing មាន addមាន comment ដែលយើងមានអញ្ចឹងយើងចង់ add អីក្នុងនឹងដាក់អីផ្សេងផ្សេងក៏អាចធ្វើបានដែរអាហ្នឹងហៅថា customize the ribbon ជាមួយនឹង keyboard shortcut អូខេប៉ុណ្ណឹងហើយសូមបន្តតកតងជាមួយនឹង backstage view តងជាមួយនឹង backstage view backstage view ជាទូទៅអ្នកប្រើប្រាស់ទៅលើការប្រើប្រាស់ Word Excel ឬក៏ PowerPointដឹងថាស្អីទេបែបមិនដែលចាប់អារម្មណ៍សូម្បីតែខ្ញុំទៅតែបានស្រាវជ្រាវទៅលើមេរៀនហ្នឹងក៏ចាប់អារម្មណ៍តែអាហ្នឹងគេហៅថា backstick word backstick view នេះអានេះហើយគឺជា file file នេះចុចលើ file w មកគេហៅថា backstick view backstick view អញ្ចឹងនៅក្នុង backstick view ហ្នឹងវាមានអីទេចុច home វិញនេះ backstick viewhow we đảm bảo backstage view give you an option for saving opening គេថា backstage view នឹងវាផ្ដល់លទ្ធភាពឲ្យយើងបង្ហាឲ្យយើងអាចចុចមាន comment មាន option ជាច្រើនដើម្បីជ្រើសរើសដូចជា save ដូចជា open បើកម្មវិធីដូចជា printing ដូចជា sharing file អីជាដើមនេះមាន sharing មាន save មាន as មាន open មាន close print save help អីណានេះមាន option ជាច្រើនទៀតមួយទៀតចង់បង្ហាញលោកអ្នកពី Quick Access Toolbar នេះតាក់ទងជាមួយ Quick Access Toolbar យើងចុច Customize Save យើងចង់បង្ហាញអីលឿននេះតែក្នុងនេះយើងចង់ចុច Save លឿនចុចនេះមាន Click 3មាន1 2 3អញ្ចឹងមាននេះ1 2 3អញ្ចឹងចង់ថែមទៀត Draw Table នេះថែម Draw Table ហោះថែម Quick Print វាចេញ Quick Print រូបម៉ាស៊ីន Print ហោះ Open Recently File នេះបានហើយយើងចង់ដាក់វាវិញយើងដោះវាវិញមកដាក់វិញមក quick print នេះណានេះតែយើងអញ្ចឹងទុក default អូខេ ruler នេះមួយទៀត ruler high or show ruler ត្រូវធ្វើម៉េចចុចទី1 click ruler view ruler icon and view ruler icon again នេះតម្លាក់ ribbon ទៅវិញចុចលើ view ហើយ view ruler នេះដោះតែបន្ទាត់នេះ ruler នេះមួយមួយនេះបន្ទាត់អញ្ចឹងដោះវិញវាអស់ដាក់វិញហ្នឹង ruler hi ruler អោះតាក់តងជាមួយនឹង create new blank នេះលោកអ្នកចុច file tape ហើយវាបង្ហាញពី backstage view ចុច new blank document and available template អញ្ចឹងយើងរើសមើល template មួយណាដែលយើងចង់បាននេះopen exists នឹងលក្ខណៈបង្កើតថ្មីអូខេខ្ញុំបង្ហាញលោកអ្នកចុចចូល file មានន័យថាបង្ហាញបន្ទាប់ពីចុចចូល file backstage view វានឹងបង្ហាញហើយយើងរើសយកពាក្យ new មានន័យយើងចង់បង្កើតថ្មី blank document ចង់បាន document ឯកសារទាំងឡាយណាដែលមានលក្ខណៈទទេស្អាតមានន័យ blank ហើយមួយទៀតតកតងជាមួយនឹង form ទាំងអស់នេះនេះនេះ block for recent template sample template my template new from existing អានេះគឺជា
file នេះជាគំរូនៃ template នៃគំរូឯកសារដែលមាន recent template មានថាគំរូឯកសារថ្មីថ្មីនឹងមានអីខ្លះគំរូឯកសារជាអាចយកមកប្រើប្រាស់បានមានអីខ្លះហើយ template របស់យើងគំរូរបស់យើងនឹងមានអីខ្លះនេះ new យើងបង្កើតថ្មីទៅលើ template មួយទៀតសម្រាប់យើងword 2010នេះក៏បានបង្ហាញទៅលើខ្លឹមសារនៃtemplate ជាច្រើនដែលពាក់ព័ន្ធជាមួយនឹងការងារការិយាល័យយើងអាចយកគំរូតាមពីក្នុងនោះមកដោយ download តាមអ៊ីនធឺណិតលោកអ្នកតើតមានអ៊ីនធឺណិតទើបអាច download បាននេះ agenda តទៅ agenda នេះគឺរបៀបនៃការរៀបចំកិច្ចប្រជុំអញ្ចឹង word យើងទម្រង់នៃការរៀបចំកិច្ចប្រជុំរបស់យើងតើធ្វើមិនខ្លះលោកខ្ញុំមើលនេះ agenda community meeting agenda វាមានការប្រជុំជាលក្ខណៈសហគមន៍នេះ conference ជាសិក្ខាសាលាជាអង្គមិត្តអីចឹងហ្នឹង meeting minute នេះជាគំរូនៃការរៀបចំប្រជុំកិច្ចប្រជុំនេះកំណត់ហេតុ agenda ដែលយើងត្រូវធ្វើមើល agenda ជាលក្ខណៈ campus design មានការ design តាក់ទាញអញ្ចឹងទៅ agenda ជា visa នេះជាគំរូ agenda ជាលក្ខណៈរួមជាទូទៅនឹងមានមិត្តញាជាដើមអញ្ចឹងយើងអាច download ពីនឹងមកនេះចុចចូលនេះខ្ញុំនេះដូចមានអារម្មណ៍ថាវាល្អ conference ចុច download មកអូខេអញ្ចឹងតាក់ទងជាមួយនឹង conference agenda ណាយើងអាចបើកថ្មី document ហ្នឹងដែលមានទម្រង់ណាជាទូទៅលោកអ្នកមានតែការបើកថ្មី blank ហើយចូលមកវាយរៀបចំខ្លួនឯងជាគំរូតែសម្រាប់នេះយើងមានគំរូអូខេណាបង្ហាញមកណា conference agenda ពីម៉ោង7ដល់ម៉ោង9យើងធ្វើឲ្យរ registration and research នេះចុះឈ្មោះជាមួយនឹងទៅទទួលស្វាគមន៍អញ្ចឹងទៅហើយនៅថ្ងៃប៉ណ្ណេះថ្ងៃប៉ណ្ណេះអញ្ចឹងទៅថ្ងៃណាថ្ងៃណាយើងយកមកកែយើង edit ទៅវាមានគំរូស្រាប់ហ្នឹងសម្រាប់យើងក្នុងការធ្វើការងារការិយាល័យបានលឿនកាន់តែប្រសើរឡើងហើយអូខេត្រឡប់ទៅវិញនេះអញ្ចឹងចូល new ទៅដែរអញ្ចឹងបើសិនជាយើងចង់ download អីផ្សេងផ្សេងមកចូលចុចចូលអោះមាន annual មាន annual អីយ៉ាតើតើនៅ annual ប្រចាំឆ្នាំព្រឹត្តិការណ៍ប្រចាំឆ្នាំនេះ man calendar basic calendar នេះ calendar យើងអាចធ្វើជាផែនការប្រចាំខែប្រចាំអីយើងមាន calendar យើងមានគំរូស្រាប់អញ្ចឹងយើងអាច download បានណា back វិញចូល home នេះray blank and general book ជា book ជា business ជា credit memo អីផ្សេងផ្សេងយើងអាចយកមកយើង download ដែរយកមកប្រើជា list នេះ letter គំរូ letter invitation លិខិតអញ្ជើញក៏យើងអាចមើលជាគំរូបានដែរណាគំរូលិខិតអញ្ជើញយើងបាច់ design ទេយើងអាចយកដកស្រង់ពីហ្នឹងដែរហើយយើងច្នៃបន្ថែមតិចតួចកែតម្រូវជាខ្លឹមសារអាចជាភាសាខ្មែរអាចជាអក្សរខ្មែរអីមកល្អណាយើងមានគំរូស្រាប់បងប្អូនមួយចំនួនគាត់អត់បានដឹងថានៅក្នុងនោះមានគំរូអីប្រមាណទេយើងដឹងថាធ្វើពេលចង់ច្នៃអីចង់ធ្វើអីមួយអត់ដឹងតែនេះគឺជាកន្លឹះមួយសម្រាប់បងប្អូនក្នុងការរកឯកសារជាការច្នៃប្រឌិតអីផ្សេងផ្សេងដោយរួមទាំងមានជាគំរូស្រាប់នៅក្នុង Microsoft Office 20102007ក៏មានដែរប៉ុន្តែសម្រាប់2010ហ្នឹងក៏យើងចូលទាំងក្នុងទម្រង់ហ្នឹងដូចគ្នាណា education envelope អីផ្សេងផ្សេង invitation invoice សម្រាប់អ្នកធ្វើ invoice ក៏បាន list ធ្វើបញ្ជីណាវិក័យប័ត្រអីផ្សេងផ្សេងណាវិក័យប័ត្របញ្ជី label letter សម្បត្តិមានទម្រង់មិនខ្ចចង់ដឹងថាទម្រង់ណេះអីមិនមានគំរូគេមាន stamp គេនេះរៀននេះបាទតាមលោតមួយមើលមើលយ៉ាមានហើយកែច្នៃមកដាក់ឈ្មោះអីគេមកថៃថៃទេ sender អីអូខេវាយមកសំចាំរ៉ាន់ channel មក sender address យ៉ាងណឹង address box អីចឹងទៅអាស្រ័យលើបងប្អូនយកមក edit យកមកកែមកសរសេរខ្លឹមសារនឹង greeting line អីចឹងតែគំរូអានេះជាគំរូរបស់គេសម្រាប់យើងយកមកប្រើប្រាស់អូខេដិនសាវនឹង agenda ក៏ដូចគ្នាដិនសាវមិនបាច់សាវទេខ្ញុំអាចមានគំរូនេះបាន
nên vị thị xã chỗ chỗ thằng nâng mà bật thay mà ha fly form gift card meet getting receptionist planner này xem em nè bong bồn để còn thưa ca nghe ca giả lấy còn bị lắc còn smok smang thằng đằng thưa plane bạch bả thưa trang thưa ấy nhẹ nhàng chờ nằm miền về liền miền ấy nè à chỗ đào download đó annual plan nè announcement array block ấy same same nào plan tại tao chỉ mới nâng cái này cái này vậy plan li personal bị bao bị download nó bị chèn mềm đi event block nè marketing này marketing ai đi giá như xem xem chứ còn rủ miễn sao bông bông ăn bà bạ thế lần này personal paper nâng chia personal chia cùng rủ xem xem bạn certificate even in the law education thì những cái bài chạy tam group financial management personal sale đấy chứ ai search bạn đơn này tiền search tới bị lột mà food lọt. Ok, nhâm xong sân khai phần nắng đang chậm nổi nè chỗ hôm vĩnh và xeo cho template để trên đài xanh xanh màu open existing file hay là biếm open existing file nè cho nâng đáy open cho file vì bằng hai vì backstep view hay cho open hãy trả lời file để trong bằng hai nơi cái lại nè tí tăng để lúc nè bạn đã làm xeo nó chỗ máu định mấy nhằm chỗ mở thì hỏi mở mối chỗ nhú hay chỗ form mở mới personal list letter label invoice xem nhà bằng phố này có trong for invoice object for invoice nè ai download bán rù sáng company name GPS và lưu GPS nè Pro and Pro and Pro and Swiss Sorry for the email đã Python mới and Swiss company Cobalt sale cho chàng cho này các bạn hay tại sao vì dùng miền khuyển nè chạy sale ha tí na đã là desktop ok invoice sample ok đã là desktop vừa là sale giờ đặt cho mình ok don't ask me again bạn hãy close mở hãy close bà chia sai bà nè xem phó dựng ai double click việc open file existing file tôi cho tí tăng cái lại pha lại dựng tục đặt cả bán đi nhưng xem là desktop chắc miên được không nè rồi right click cho open cả bán double click cho khăn chui nhảy nhọ pi đòn đỡ vì nâng bạc đang được cái nè vì nâng bạc nè mới tiếp dựng cho không nông cam thì nâng hái dựng chẳng open cho open file nên là desktop nè location nè chấm rán desktop nè invoice chạy open chẳng bạc bạn được này chẳng vì thị xác bác miền bấy trong này tìm mối existing file nè trong này tìm mối cứ dường right click chạy lửa file rồi file location để dường tại rô đạn nơi lại ná chờ rô location vía thì tăng bảo vía nơi lại ná thả rô máu right click cho open vì nâng tránh tí bí double click khơi nâng hái double click tí bấy bà cầm thì vợ sánh rút cho lực nông
chọn lựa file tape nhé. Backstep view viên đang chấn chọn vô bị open hát rốc tì tăng tạ đại lực này đi khởi hãy open máu chỉ cả sẵn lại bà ốc con chán xâm lạp cả tạm đàn cảm thì video Word này cả bằng riêng cảm thì Word vì bọn đọc nè chỉ video tập 4 này nhằm nâng thuê về video bật đọc tiền đã tông cho mình cảm thì Word Excel nâng PowerPoint bà xong ốc con xong complete chọn subscribe tức là button subscribe nè channel bọc nhóm bạc phóng đảm bày tụi bàn video thamay